បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទលោកអ៊ំលោកពូដែលជាប្រិមិត្តទាំងចាស់ទាំងថ្មីបងប្អូនណាបាទថ្ងៃនេះមកទៀតហើយបាទមកជាមួយនឹងប្រភេទឡាន Toyota Corolla ប្រភេទឡានស៊ីសាំងតិចប្រភេទឡានបងពុនផ្លូវតិចបាទឆ្នាំ2000បាទឡើងកាងពើជាគៀងបាទឆ្នាំ02បាទរួចរាល់ជាស្រេចតែម្ដងបងប្អូនអើយបាទឡានថ្មីឡានស្អាតបងប្អូនណាទើបតែទិញបានពីអ្នកប្រើផ្ទាល់ផ្ទាល់តែម្ដងបងប្អូនបាទបាទហើយជាមួយនឹងជាគៀងពើកាងបងប្អូនមកមើលទៅអស់គ្នាបាទឡើងឆ្នាំ02ហើយមកស្អាតតែម្ដងបាទហើយជាមួយនឹងប្រភេទផ្លាកលេខបាទភ្នំពេញ 2K3225 បងប្អូនណាបាទជាមួយនឹង Toyota Corolla បាទឡានទឹកថ្នាំស្អាតបាទពណ៌ទឹកមាសបងប្អូនហើយបាទយឺរួមប្រភេទឡាននេះបងប្អូន100គីឡូស៊ីសាំងតែ7លីត្រទេបាទហើយសម្រាប់ការបង់ពន្ធផ្លូវបាទមួយឆ្នាំត្រឹមតែ100,000ទេបងប្អូនណាបាទបង់តិចមែនតែនបាទអញ្ចឹងអ៊ំពូមីងដែលជាប្រិមិត្តដែលបាទស្វែងរកឡានបាទតម្លៃធូរធូរចង់បានឡានស៊ីសាំងតិចចង់បងចង់បានឡានដែលបងពុនផ្លូវតិចណាចាប់អារម្មណ៍អាចមកមើលបានបងប្អូនបាទហើយជាមួយនឹងឡាននេះគឺលេងយ៉ាងហើយស្អាតបាទទឹកថ្នាំវិញនៅស្រីនចូល 80% បងប្អូនណាបាទហើយជាមួយនឹងការបិទកញ្ចក់ UV បាទការពារកម្ដៅហ្នឹងក៏រួចរាល់ជាស្រេចផងដែរហើយជាមួយនឹងទឹកថ្នាំសាច់ដែកបងប្អូនអើយស្អាតមែនតើណាអ៊ំពូមីងណាបាទទឹកថ្នាំសាច់ដែកស្អាតមែនតើអ៊ំពូមីងបាទហើយអញ្ចឹងអ៊ំពូមីងដែរស្រឡាញ់ពេញចិត្តណាចាប់អារម្មណ៍មកមើលបានបងប្អូនបាទហើយឡាននេះរៀបចំហើយស្អាតណាបាទជាមួយនឹងការលាងម៉ាស៊ីនបោកពុកសម្អាតពូលាហើយមកខ្ចីបាទហើយចាំតែពុកម៉ែបងប្អូនអ៊ំពុំមីងស្រឡាញ់ពេញចិត្តបាទចាប់អារម្មណ៍យកទៅជីបានណាបាទចាប់អារម្មណ៍យកទៅប្រើបានបាទឆ្នាំក៏ខ្ពស់គួរសមដែរបាទឆ្នាំស្រូស្រូហើយពណ៌ទឹកមាសបងប្អូនណាបាទឆ្នាំស្រូស្រូហើយប្រភេទមិនឡាននេះបងប្អូនណាបាទធន់នឹងការប្រើប្រាស់មែនតើបាទពាក់ព័ន្ធជាមួយនឹងគ្រឿងបន្លាស់សបោពាក់ព័ន្ធនឹងការជួសជុលវិញងាយស្រួលនឹងការជួសជុលហើយមកមើលទៅស្ទប់មុខក្រោយនៅសំណុំទាំងអស់បងប្អូនណាបាទស្ទប់មុខក្រោយបាទនៅសំណុំអត់ទាន់មានបែកមានប្រេះឬក៏មានឆ្កូតមានស្នាមអីទេបងប្អូនអើយទឹកថ្នាំស្អាតបាទនិយាយពីម៉ាស៊ីនវិញឆេះស្ងាត់ជន់បាទល្អិលបងប្អូនណាបាទនិយាយពីម៉ាស៊ីនឆ្ងាត់ជន់ល្អិលហើយស៊ីសាំងតិចណាស់បងប្អូនអើយបាទស៊ីសាំងតិចមែនតើបាទយើងធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបាទរកការដើរលេងដើរកំសាន្តបាទនិយាយទៅចំណាយតិចមែនតើបាទសម្រាប់ការចាក់សាំងលើឡានមួយគ្រឿងនេះបាទហើយសំខាន់ខែក្តៅបាទម៉ាស៊ីនត្រជាក់ត្រជាក់គឺអែមមែនតើណាបាទមានកូនតូចឬក៏មានពុកម៉ែយើងចាស់ចាស់បាទដែលចង់ជូនគាត់ទៅធ្វើដំណើរចង់ដើរលេងដើរកំសាន្តឬក៏ចង់ទៅបុណ្យកម្មវិធីអីគឺល្អមែនតើបាទតម្លៃធូរតម្លៃសមរម្យសម្រាប់អ៊ំពុមីងដែលមានលុយតិចតួចបាទគិតថាយកទៅជិះយកទៅប្រើបានមែនពូនណាបាទគិតថាយកទៅជិះយកទៅប្រើបានបាទហើយជាមួយនឹងរូបរាងខ្លួនភាកឡានបាទគឺនៅអែមមកគេមែនពូនអើយបាទឡានសាច់ដែកស្អាតណាស់មកមុខក្រោយអត់មានបុកអត់មានប៉ះទេណាមែនពូនឡាននេះបាទមុខក្រោយអត់មានបុកអត់មានប៉ះទេបាទឡាននេះសាច់ដែកស្អាតណាស់មែនពូនបាទបាទបងប្អូនបាទឃើញតាមរយៈការបង្ហាញនេះបាទកំភ្លេចណាស់សៀមមួយបាទដើម្បីបាទចែករំលែកទាំងអស់គ្នាបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយបងប្អូនបាទយើងមកមើលទាំងអស់គ្នាបាទជាមួយនឹងប្លុកម៉ាស៊ីនអែមបាទម៉ាស៊ីនមានកម្របស្អាតម៉ាស៊ីនស្អាតអត់មានសើមមានជ្រាបទេបាទម៉ាស៊ីនក្លុកក្លៀតសាច់ដែកបងប្អូនអែមមែនតើបាទសាច់ដែកស៊ីនសាច់ដែកនៅសំណុំទាំងអស់បងប្អូនបាទសាច់ដែកក្លុកក្លៀតបាទនៅសំណុំនៅស៊ីនទាំងអស់បងប្អូនបាទអញ្ចឹងអ៊ំពូមីងបងបងដែលជាបាទប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយដែលស្រឡាញ់ឬក៏ចាប់អារម្មណ៍ប្រភេទឡាននេះអាចមកមើលដល់កន្លែងមកមើលដល់ទីតាំងផ្ទាល់ណាបាទហើយនេះមកមើលជាមួយនឹងអគុយថ្មីបាទហើយសាច់ដែកនេះគឺនៅស្អាតណាស់បងប្អូនបាទសាច់ដែកក្លុកក្លៀតនេះគឺនៅស្អាតមែនតើបាទហើយគម្របធុងទឹកបាទអត់ភ័យអត់បារម្ភបាទរកការឡើងកម្ដៅទេបាទដោយសារឃ្លាំងគឺមានការសាកនិងតេស្តបាទជាមួយនឹងម៉ាស៊ីនបាទរត់សាកផ្លូវលឿនរត់សាកបាទជាមួយនឹងកម្ដៅហើយហើយអស់ហើយបាទធ្វើតេស្តហើយអស់យើងឃើញថាដំណើរការល្អណាស់បងប្អូនបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគ្រឿងក្នុងហើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងប្រភេទក្នុងលឿងបងប្អូនណាបាទប្រភេទក្នុងលឿងស្អាតបាទស្រស់មែនតើបាទហើយមកមើលទាំងទឹកថ្នាំបាទសាច់ដែកក្លុកក្លៀតអេកូតែមបាទខ្ចីខ្ចីមែនតើបងប្អូនណាបាទហើយក្លេកទៅខាងក្នុងវិញបងប្អូនបាទជាមួយនឹងគ្រឿងក្នុងសំពូក៏ស្អាតដែរបាទអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះដូចខ្ញុំបញ្ជាក់អញ្ចឹងជាមួយនឹងការលេងរៀបចំហើយស្អាតបាទអ៊ំពូមីងដែលជាប្រិមិត្តស្រឡាញ់បាទពេញចិត្តបាទចង់បានឡានស៊ីសាំងតិចប្រភេទក្នុងលឿងបាទគ្រឿងក្នុងបាទគ្រឿងក្នុងលឿង
បាទស្អាតមែនតែនហើយសូមពុកឲ្យហើយអស់ហើយប្រមៃបងណាបាទសូមពុកឲ្យអស់បងប្អូនបាទហើយមកមើលគ្រឿងជ័រគ្រឿងក្នុងក្លុកលៀតខ្ចីមែនតែនអំពុមីងហើយបាទគ្រឿងក្នុងគ្រឿងក្នុងក្លុកលៀតបាទគ្រឿងជ័របាទថ្មីមែនតែនអំពុមីងបាទសាច់តាបឡូពងសុខភាពអីណាបាទហើយកំរាលតាបឡូបាទលេងជាមួយនឹងកំរាលហើយបងប្អូនណាបាទលេងកំរាលហើយស្អាតមកជុំអំពុមីងបាទឥឡូវនឹងឡាននេះគឺរៀបចំប៉ូលីហើយក៏ស្អាតចាំតែពុកម៉ែបងប្អូនទិញយកទៅជីយកទៅប្រើតែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញខាងក្រោយទៀតហើយបាទជាមួយនឹងគ្រឿងជ័រសាច់អញ្ចឹងបងប្អូនអើយបាទនេះមកមើលភ្លីក្លុកលៀតសាច់ដែកបាទលេខកូតតែមបាទតែមមាននៅទាំងអស់ណាបាទលេខកូតនេះនៅស្អាតបងប្អូនបាទសាច់ដែកនៅស្អាតគ្រឿងក្នុងក្លុកលៀតខ្ចីបងប្អូនបាទនេះមកមើលគ្រឿងក្នុងមកមើលក្លុកលៀតខ្ចីមែនតើបាទអញ្ចឹងអំពុមីងអើយដែរស្រឡាញ់ណាបាទចាប់អារម្មណ៍ Toyota Corolla បាទចង់បានឡានស្អាតចង់បានឡានលេងហើយឡានរៀបចំហើយស្អាតណាបាទចាប់អារម្មណ៍មកមើលបានបងប្អូនបាទដូចខ្ញុំបញ្ជាក់ជូនអំពុមីងអញ្ចឹងបាទជាមួយនឹងឃ្លាំងគឺបាទទិញចូលយកតែប្រភេទឡានស្អាតស្អាតទេបាទឡានសនំសនំទេបាទឡានស្ទើបាទឡានមានពុកមានច្រែឡានមានបញ្ហាអីផ្សេងៗគឺអត់ទិញចូលទេណាបងប្អូនពាក់ព័ន្ធទាំងឯកសារអីជាដើមបាទគឺធានាជូនឡានស្អាតឡានសនំសនំតែម្ដងបាទហើយជាក់ស្ដែងដោយអំពុមីងបានឃើញជាមួយនឹង Toyota Corolla មួយគ្រឿងនេះអញ្ចឹងបងប្អូនបាទឆ្នាំ2000បាទឡើងកາງមុខកາງក្រោយ01ហើយមកស្អាតបាទលោកអ៊ំលពូដែលជាប្រិមិត្តចាំតែទិញយកទៅជិះយកទៅប្រើតែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតណាបងប្អូនបាទមកបង្ហាញគូតក្រោយបាទនេះមកមើលជាមួយនឹងភ្លីសាច់ដែកបងប្អូនណាបាទភ្លីសាច់ដែកស៊ីនបាទហើយមកមើលក្លុកលៀតជួយបកឲ្យមើលតែអញ្ចឹងតែម្ដងបាទភ្លីសាច់ដែកនៅសនំទាំងអស់ណាបាទបាទកង់សកួរសោដោយបាទបាទកង់សកួរសោដោយនេះបាទនៅស៊ីនស៊ីនពុកម៉ែបងប្អូនអើយបាទតែមិននៅទាំងអស់តែម្ដងណាបាទជាមួយនឹងតែមបាទជិះខ្ញុំមកសុំធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹង Toyota Corolla បាទសេរីឆ្នាំផលិតឆ្នាំ2000បាទឡានពណ៌ទឹកមាសបាទឡើងកាំងមុខកាំងក្រោយឆ្នាំ02បាទរីករាយជាស្រេចបាទសិនជាអំពុមីងឆ្លាញ់ពេញចិត្តកំភ្លេចណាសៀមមួយសៀមមួយបាទដើម្បីបាទចែករំលែកវីដេអូនេះទៅពិតប្រាកដបងប្អូនយើងទាំងគ្នាឲ្យគាត់ទទួលបានជាមួយនឹងពំមានឡានល្អៗតម្លៃធូរៗតម្លៃក្រោមទីផ្សារតែម្ដងបាទសូមអរគុណបាទ